នៅវិទ្យាស្ថានជាតិអប់រំព្រឹកថ្ងៃទី2មីនាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកយុទ្ធនាការអក្ខរកម្មជាតិឆ្នាំ2015ពិធីដ៏មានអត្ថន័យនេះក៏មានការអញ្ជើញចូលរួមពីឯកឧត្តមលោកជំទាវជាឥស្សរជនជាន់ខ្ពស់តំណាងគ្រប់ស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជាឯកឧត្តមលោកជំទាវជាឥស្សរជនការទូតព្រមទាំងអស់លោកលោកស្រីតំណាងអង្គការជាតិអន្តរជាតិជាច្រើនរូបឯកឧត្តមបណ្ឌិតហងជួនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាមានប្រសាសន៍ថាយុទ្ធនាការអក្ខរកម្មជាតិឆ្នាំ2015នេះត្រូវបានរៀបចំឡើងដោយក្រសួងអប់រំយុវជននិងកីឡាដោយសហការពីគ្រប់អ្នកពាក់ព័ន្ធទាំងអស់ពិសេសអង្គការ UNESCO និងដៃគូអភិវឌ្ឍក្រុមហ៊ុនទូរស័ព្ទ Smart ក្នុងគោលដៅពង្រឹងការគ្រប់គ្រងការអប់រំក្រៅប្រព័ន្ធនិងការចាត់ចែងសេវាបង្រៀនតាមកម្មវិធីអប់រំក្រៅប្រព័ន្ធក្នុងគោលដៅកំណត់នៃការគ្រប់គ្រងនិងការចាត់ចែងសេវាបង្រៀនតាមកម្មវិធីអប់រំក្រៅប្រព័ន្ធការប្រើប្រាស់បែបបទនិងនីតិវិធីនៃការជ្រើសរើសគ្រូបង្រៀនចប់កិច្ចសន្យាអប់រំក្រៅប្រព័ន្ធដើម្បីបំពេញបន្ថែមលើការអប់រំក្នុងប្រព័ន្ធប្រាក់កម្រៃនិងការបើកផ្តល់ប្រាក់កម្រៃជូនគ្រូបង្រៀនចប់កិច្ចសន្យាអប់រំក្រៅប្រព័ន្ធការគ្រប់គ្រងការតាមដានត្រួតពិនិត្យនិងការវិដំឡៃការងារបង្រៀនតាមគ្រប់កម្មវិធីអប់រំក្រៅប្រព័ន្ធនិងការកំណត់និយាមនៃកម្មវិធីអប់រំក្រៅប្រព័ន្ធដែលរួមមានកម្មវិធីអក្ខរកម្មវិជ្ជាជីវៈកម្មវិធីចូលរៀនឡើងវិញសម្រាប់សិស្សបោះបង់ចោលការសិក្សាតាមសាលាបឋមសិក្សាដើម្បីឲ្យពួកគេអាចត្រឡប់ទៅរៀននៅសាលារដ្ឋវិញកម្មវិធីសមមូលបឋមសិក្សាកម្មវិធីបង្កើនប្រាក់ចំណូលនិងការអប់រំបន្តអាយុដំបណ្ឌិតរដ្ឋមន្ត្រីមានប្រសាសន៍បន្តថាយុទ្ធនាការនេះមានការចូលរួមពីគ្រូបឋមសិក្សាប្រមាណ 2,558 នាក់ដែលបានទទួលវគ្គតម្រង់ទិសអំពីរបៀបអនុវត្តថ្នាក់អនក្ខរកម្មដែលត្រូវរៀបចំឡើងតាមសាលារដ្ឋបន្ថែមពីលើគ្រូអនក្ខរកម្មជាប់កិច្ចសន្យា 1,127 នាក់ដែលបានទទួលការបណ្ដុះបណ្ដាលកន្លងមកនិងគ្រូឧទ្ទេសអនក្ខរកម្មប្រមាណ660នាក់ត្រូវបានទទួលការបណ្ដុះបណ្ដាលដើម្បីផ្ដល់ការគាំទ្រដល់គ្រូអនក្ខរកម្មទាំងពីរប្រភេទចំនួន 3,685 នាក់លោកស្រីអានលឺម៉េសតំណាងអង្គការ UNESCO ប្រចាំកម្ពុជាមានប្រសាសន៍ថាអនក្ខរកម្មនឹងរួមចំណែកដល់ការអភិវឌ្ឍប្រកបដោយនិរន្តរភាពអនក្ខរកម្មនឹងជួយឲ្យប្រជាជនទទួលបាននូវឱកាសអប់រំវិទ្យាសាស្ត្រវប្បធម៌និងសេដ្ឋកិច្ចដែលនាំឲ្យមានការអភិវឌ្ឍបុគ្គលសហគមន៍សង្គមនិងប្រទេសជាតិទាំងមូលលោកស្រីប្រធានមានប្រសាសន៍បន្តថាចាប់តាំងពីឆ្នាំ1990មកអង្គការ UNESCO បានផ្ដល់ការគាំទ្រដល់រាជរដ្ឋាភិបាលកម្ពុជាក្នុងការកែលម្អស្ថានភាពអនក្ខរកម្មដល់ពលរដ្ឋគ្រប់រូបជាមួយគ្នានេះអង្គការ UNESCO មានសេចក្តីរីករាយក្នុងការចូលរួមគាំទ្រនៅរាល់កិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងអប់រំយុវជននិងកីឡាដើម្បីធានាថាការបដិញ្ញាចិត្តរបស់កម្ពុជាចំពោះគោលដៅអប់រំសម្រាប់ទាំងអស់គ្នាជាពិសេសគោលដៅអនក្ខរកម្មត្រូវបានសម្រេចបាននៅឆ្នាំ2015សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញថ្លែងសុន្ទរកថាគន្លឹះក្នុងយុទ្ធនាការអក្ខរកម្មជាតិឆ្នាំ2015ក្នុងខ្លឹមសារដូចតទៅអាយរ៉មលោកជំទាវអស់លោកលោកស្រីភឿគិតជាតិនិងអន្តរជាតិលោកជំទាវអានលឺមេស
្រធានអង្គការ UNESCO ប្រចាំប្រទេសកម្ពុជាឯកឧត្តមលោកជំទាវអស់លោកលោកស្រីនាងកញ្ញាថ្ងៃនេះខ្ញុំមានកិត្តិយសនិងសេចក្តីរីករាយដែលបានមកចូលរួមក្នុងពិធីប្រកាសបើកយុទ្ធនាការអនក្ខរកម្មឆ្នាំ2015នេះក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមសម្ដែងនូវការអបអរសាទរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងមន្ត្រីក្រមអាវុធទាំងអស់នៃក្រសួងអប់រំយុវជននិងកីឡានៅទូទាំងប្រទេសព្រមទាំងអង្គការ UNESCO ដៃគូអភិវឌ្ឍន៍នានាដែលបានឯកភាពគ្នាប្រារព្ធពិធីបើកយុទ្ធនាការអក្ខរកម្មជាតិឆ្នាំ2015នាពេលនេះនេះគឺជាកិច្ចការសំខាន់មួយរបស់យើងទាំងអស់គ្នាដែលត្រូវតែបន្តយកចិត្តទុកដាក់ខ្ពស់ជាប់ជាប្រចាំហើយខ្ញុំសូមយកឱកាសនេះក្នុងនាមប្រជាពលរដ្ឋកម្ពុជាសូមថ្លែងនូវការកោតសរសើរនិងអរគុណចំពោះលោកជំទាវអានលឺមេះដែលបាននិយាយជាភាសាខ្មែរនៅទីនេះបើទោះបីថាមិនបានជាប់ទាំងស្រុងហើយត្រូវអាននៅភាសាអង់គ្លេសពាក់កណ្ដាលក៏ហើយណាស់គឺលោកជំទាវបានប្រឹងរៀនភាសាខ្មែរហើយខ្ញុំសង្ឃឹមថាលោកជំទាវនឹងមិនបោះបង់ចោលប្រជាជនកម្ពុជាតែសារនេះគឺជាមោទនភាពមួយដ៏ធំជនជាតិខ្មែរជនជាតិបរទេសនានាគឺនិយាយរៀនភាសាបារាំងភាសាអង់គ្លេសគឺទៅរួចប៉ុន្តែអ្នកជនបរទេសដែលរៀនភាសាខ្មែរគឺលំបាកណាស់អញ្ចឹងអរគុណចំពោះលោកជំទាវសំអបអសាទរឆ្លៀតក្នុងឱកាសនេះខ្ញុំសូមសួរសុខទុក្ខចំពោះមន្ត្រីបុគ្គលិកសិក្សាគ្រប់រដ្ឋថ្នាក់ទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងពិធីបើកយុទ្ធនាការអក្ខរកម្មជាតិឆ្នាំ2015នេះហើយតាមរយៈប្រតិភូរាជធានីខេត្តខ្ញុំក៏សូមផ្ដាំផ្ញើនូវការសួរសាកសួរសុខទុក្ខនិងសូមសម្ដែងនូវការកោតសរសើរចំពោះមន្ត្រីបុគ្គលិកសិក្សានៅគ្រប់មូលដ្ឋានដែលបានយកអស់កម្លាំងកាយចិត្តខិតខំបំពេញភារកិច្ចបណ្ដុះបណ្ដាលក្មួយក្មួយកុមារយុវជនជាសិស្សនិងយុវជនពេញវ័យដែលជាអក្ខរជនរហូតទទួលបានលទ្ធផលជាផ្លែផ្កាសមិទ្ធផលដែលបានបង្កើតឡើងមកនេះនឹងរួមចំណែកសំខាន់ដល់កំណើនផលិតកម្មការលើកកម្ពស់ជីវភាពរស់នៅនិងជាពិសេសការកសាងបាននៅមូលដ្ឋាននៃភាពសុខដុមរមនានៅក្នុងសង្គមជាតិជាការពិតការអប់រំគឺជាការវិនិយោគមួយដែលប្រើប្រាស់ធនធាននិងពេលវេលាច្រើនប៉ុន្តែលទ្ធផលទទួលបានមកមានលក្ខណៈអរូបីជារួមការអប់រំក៏ជាការវិនិយោគដើម្បីប្រសិទ្ធភាពការងារទាំងបច្ចុប្បន្ននិងការត្រៀមបម្រុងសម្រាប់អនាគតដែលត្រូវឆ្លើយតបបានទៅនឹងតម្រូវការទីផ្សារឈានឆ្ពោះទៅរកការកសាងបាននៅមូលធនបញ្ញានិងចុងក្រោយគឺមូលធនសង្គមមួយដែលនឹងជំរុញដល់កំណើនផលិតភាពប្រសិទ្ធភាពការងារ
និងការអភិវឌ្ឍសេដ្ឋកិច្ចជាតិប្រកបដោយចីរភាពតាមរយៈបទពិសោធន៍ពីការអភិវឌ្ឍបានបង្ហាញឲ្យឃើញថាការរីកចម្រើនរបស់ប្រទេសនីមួយៗគឺពឹងផ្អែកជាចម្បងលើមូលធនសង្គមដែលរួមមានមូលធនបញ្ញានិងមូលធននិងធនធានមនុស្សប្រកបដោយសិលធម៌ហើយដែលដើរតួនាទីយ៉ាងសំខាន់ក្នុងការដោះស្រាយនៅរាល់បញ្ហាប្រឈមនានាជាក់ស្ដែងមូលធនបញ្ញាបានរួមចំណែកបន្តផ្ដល់នូវការអប់រំនិងចំណេះដឹងល្អៗដល់ប្រជាពលរដ្ឋទូទៅក្នុងសង្គមតាមរយៈអក្សរសាស្ត្រអត្ថបទសៀវភៅនិងឯកសារស្រាវជ្រាវនានាក៏ដូចជាការថែរក្សានៅវប្បធម៌ជាតិនិងរបកកំហើញថ្មីថ្មីផ្នែកវិទ្យាសាស្ត្រសម្រាប់សតវត្សទី21នេះសង្គមមួយដែលមានមូលធនបញ្ញាដ៏សម្បូរបែបបូកផ្សំជាមួយនឹងធនធានមនុស្សប្រកបដោយសិលធម៌វិជ្ជាជីវៈគឺជាកត្តាកំណត់យ៉ាងសំខាន់ក្នុងការពន្លឿនសក្តានុពលនៃកិច្ចអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាតិជាការពិតជោគជ័យរបស់វិស័យអប់រំត្រូវអាស្រ័យជាចម្បងលើសមត្ថភាពរបស់គ្រឹះស្ថានអប់រំសិក្សានៅគ្រប់កម្រិតដែលរួមមានទាំងសមត្ថភាពនិងសិលធម៌វិជ្ជាជីវៈរបស់មន្ត្រីសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិងបុគ្គលិកសិក្សាដែលជាអ្នកបណ្ដុះបណ្ដាលធនធានមនុស្សទាំងចំណេះដឹងផ្នែកទ្រឹស្ដីនិងការអនុវត្តជាក់ស្ដែងជាងនេះទៅទៀតនៅក្នុងបរិការនៃសេដ្ឋកិច្ចទីផ្សារជោគជ័យទាំងនេះមិនអាចកាច់ផ្ដាច់បានពីការចូលរួមយ៉ាងសកម្មពីសំណាក់វិស័យឯកជននិងបណ្ដាដៃគូអភិវឌ្ឍន៍ឡើយដោយយល់ច្បាស់ដឹងច្បាស់អំពីភាពចាំបាច់ទាំងនេះរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ជានិច្ចចំពោះការលើកកម្ពស់វិស័យអប់រំនិងការបណ្ដុះបណ្ដាលដើម្បីជំរុញការកសាងនិងការអភិវឌ្ឍសមត្ថភាពធនធានមនុស្សប្រកបដោយគុណភាពមានចំណេះដឹងនិងចំណេះធ្វើពិតប្រាកដមានសិលធម៌គុណធម៌និងអត្តចរិតថ្លៃថ្នូរមានសុខភាពល្អកាយសម្បទារឹងមាំនិងមានស្មារតីទទួលខុសត្រូវខ្ពស់ដើម្បីរួមចំណែកកសាងកម្ពុជាឲ្យរីកចម្រើនជឿនលឿនដោយបណ្ដាប្រទេសនៅក្នុងតំបន់និងនៅក្នុងពិភពលោករាជរដ្ឋាភិបាលតែងបានប្រកាន់ភ្ជាប់នូវគោលការណ៍ការអប់រំសម្រាប់ទាំងអស់គ្នានិងការផ្តល់ជូនសេវាអប់រំប្រកបដោយសមត្ថភាពចំពោះកុមារនិងយុវជនទាំងអស់ដែលស្ថិតក្នុងវ័យសិក្សាដោយផ្សារភ្ជាប់កម្មវិធីសិក្សាទៅនឹងការបណ្ដុះបណ្ដាលមនសិការស្រឡាញ់ជាតិប្រវត្តិសាស្ត្រវប្បធម៌សន្តិភាពការគោរពសិទ្ធិសេរីភាពនិងសេចក្តីថ្លៃថ្នូររបស់មនុស្សក្នុងខ្លឹមសារនេះខ្ញុំពិតជាមានសេចក្តីរីករាយមួយនឹងសមិទ្ធផលទាំងឡាយដែលយើងរួមគ្នាសម្រេចបានជាបន្តបន្ទាប់ក្នុងនោះយើងបានទទួលជោគជ័យដ៏ធំធេងក
ក្នុងការបិទបញ្ចប់ទាំងស្រុងនៅស្ថានភាពនៃអ្នកចេះច្រើនបង្រៀនអ្នកចេះតិចនិងអ្នកចេះតិចបង្រៀនអ្នកមិនចេះសោះដែលយើងធ្លាប់ជួបប្រទះនៅក្រោយថ្ងៃជ័យជំនះ7មករា1979លើរបបបល័យពូជសាសន៍ប៉ុលពតទន្ទឹមនោះយើងក៏បានកសាងនៅធនធានសាស្ត្រាចារ្យនិងគ្រូបង្រៀនដែលសុទ្ធតែទទួលបាននូវការបណ្ដុះបណ្ដាលយ៉ាងគុណមុតនិងត្រឹមត្រូវតាមក្រឹត្យកម្មគរុកុសលចាប់តាំងពីថ្នាក់មត្តេយ្យសិក្សារហូតដល់ថ្នាក់ឧត្តមសិក្សាយើងបានបង្កើតឲ្យមានសាលាគរុកុសលទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិសម្រាប់អប់រំនិងបណ្ដុះបណ្ដាលនៅគរុវិជាជូនសាស្ត្រាចារ្យនិងគ្រូបង្រៀនប្រការនេះគឺជាការរួមចំណែកយ៉ាងសកម្មក្នុងការបន្តអភិវឌ្ឍវិស័យអប់រំដែលជានយោបាយដ៏មានសារៈសំខាន់បំផុតក្នុងយុទ្ធនាការអភិវឌ្ឍការជំរុញឲ្យមានកំណើនសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនដោយដែលមានចែងក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3ដែលមានគោលដៅពន្លឿនកំណើនសេដ្ឋកិច្ចបង្កើនការងារលើកកម្ពស់សមត្ថភាពសង្គមនិងប្រសិទ្ធភាពនៃរដ្ឋបាលសាធារណៈនៅកម្ពុជាដើម្បីបំរើប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរឡើងជាលំដាប់ចំណុចនេះខ្ញុំចង់បញ្ជាក់ជូនឯកឧត្តមលោកជំទាវអស់លោកលោកស្រីនិងបងប្អូនជនរួមជាតិឲ្យក្រឡេកមើលក្រោយបន្តិចហើយក្នុងនោះប្រិយមិត្តបរទេសតើនៅលើពិភពលោកក្នុងសតវត្សទី20មានប្រទេសណាដូចជាកម្ពុជាដែលប្រើប្រាស់នៅពាក្យស្លោកថាអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអ្នកចេះតិចបង្រៀនអ្នកមិនចេះសោះស្ថានភាពគឺមានតែកម្ពុជាមួយគត់នោះហើយជាបញ្ហាដ៏ធំរបស់យើងខ្ញុំក្រោយពេលដែលរំដោះចេញពីរបបបល័យពុះសាសពលពតយើងខ្ញុំគ្មានអ្វីទេហើយពេលនោះស្ថានភាពពេលនោះគឺយើងគ្មានជំនួយតបតែសោះតាក់តងទៅនឹងជំនួយអភិវឌ្ឍសូម្បីតែបិចសិភើឬក៏ដីសោះវាជាផ្នែកមួយនៃជំនួយអភិវឌ្ឍគឺមិនបានទេដូច្នេះហើយយើងរៀននៅក្រោមដើមឈើយើងរៀននៅក្រោមគាត់លោកដែលគ្មានប្រសង់យើងរៀននៅក្រោមផ្ទះប្រជាពលរដ្ឋយើងបានប្រឹងប្រែងធ្វើដំណើរខ្លាំងក្លាណាស់ហើយគ្រូបង្រៀនរបស់យើងមិនមែនជាគ្រូដែលមានជាគ្រូអតីតគ្រូទេប៉ុន្តែគឺជាកូនសិស្សដែលសេះសល់ពីការស្លាប់មានចំណេះវិជ្ជាតិចតួចមានកលែងខ្លះគឺគ្រូបង្រៀនរបស់យើងលើសកូនសិស្សតែមួយថ្នាក់តែប៉ុណ្ណោះឧទាហរណ៍កូនសិស្សពីដើមគ្រូបង្រៀនពីរៀនថ្នាក់ទី6ថាទី6ទំនើបថាទី7ទំនើបដល់មកបង្រៀនបង្រៀនសិស្សថ្នាក់មកក្រោមឥឡូវយើងថាថ្នាក់ទី7មកបង្រៀនអាទី6នេះជាកម្រិតដែលយើងបានចាប់ប្រើពីក្នុងស្ថានភាពដ៏លំបាកលំបិននៅក្នុងកលតិសាសនោះហើយកន្លែងមួយចំនួនគឺជុំវិញសាលាជីកត្រង់សេទាំងអស់ទៅបាន
ហើយអាការជីកត្រង់សេនៅតាមសាលានេះវាជីកតាំងពីឆ្នាំ1970មកមិនថាទីក្រុងឬជនបទទេព្រោះកប៉ាល់ហោះឬក្របផ្លោងវាអត់ស្គាល់កូនសិស្សនឹងគ្រូសោះអត់ស្គាល់ទេនេះជាទិដ្ឋភាពខ្លោចសាររបស់កម្ពុជាយើងខ្ញុំបានងើបឡើងប៉ុណ្ណេះហើយមានបណ្ឌិតនៅទីនេះមានបរិញ្ញានៅទីនេះគឺជាការខិតខំមិនធម្មតារបស់យើងខ្ញុំដើម្បីងើបឈរឡើងហើយក្នុងនោះនៅពេលដែលបានទទួលអាហារូបករណ៍ពីបរទេសម្ដងម្ដងយើងខ្ញុំពិបាកនឹងស្វះស្វែងរកនៅសិស្សដែលបានបញ្ចប់បាក់ឌុបដើម្បីបញ្ជូនទៅទៀតក្នុងនោះអង្គគឿននរិនបានបញ្ចប់នៅស៊ីសវ័តមនីរ័តក៏បញ្ចប់នៅស៊ីសវ័តសុកទូដូចជាបញ្ចប់នៅឯណានោះសិនតែអ្នកបញ្ជូនទៅក្រៅក្រៅនឹងសិតតែត្រូវបញ្ចប់បាក់ឌុបសិនបានចាប់ផ្ដើមបញ្ជូនទៅអញ្ចឹងទៅសិស្សពីដើមហួយហើយប្រាច់អាពតផ្ដាច់ប្រមាណឆ្នាំអត់ឲ្យរៀនអញ្ចឹងទៅមកពងៀតបន្ថែមលើនោះមន្ត្រីរាជការរបស់យើងខ្ញុំមន្ត្រីរដ្ឋការរបស់យើងខ្ញុំពេលនោះនេះសាលាណាយកកដោមួយនេះបង្កើតឲ្យទៅជាសាលាបំពេញវិជ្ជាព្រោះដើម្បីឲ្យគេរៀនបន្ថែមហើយតាមរយៈនោះហើយដែលមន្ត្រីរបស់យើងពេលនោះបញ្ចប់ការសិក្សាគេហៅថាបញ្ចប់មជ្ឈមសិក្សារួចហើយចាប់រាំបន្តទៅយកឧត្តមសិក្សានេះជាចំណុចដែលយើងខ្ញុំបានប្រឹងរើបំរាក់ពីការលំបាកមួយហើយឆ្លងកាត់ហើយមិនមែនជារឿងថ្មីទេរឿងនេះតាំងពីខែកញ្ញាឆ្នាំ1970ខែវិច្ឆិកាឆ្នាំ1979ដោយឯកឧត្តមបណ្ឌិតហងជួននរិនបានលើកឡើងអបាញ់មិញសម្ដេចហេងសមិនទៅទៅបើកអនក្ខរកម្មជាលើករបូកដើម្បីឲ្យប្រជាពលរដ្ឋងើបស្ទុះឡើងក្នុងការរៀនសូត្រចំណុចដែលគួរសង្កេតមើលសម្លឹងមើលក្រោយបន្តិចឲ្យដើម្បីមើលមកដល់ថ្ងៃនេះតើវាខុសគ្នាបែបណាឯកឧត្តមលោកជំទាវអស់លោកលោកស្រីជាការពិតយុទ្ធនាការអនក្ខរកម្មនិងអប់រំមនុស្សពេញវ័យត្រូវបានរៀបចំឡើងតាំងតែពីឆ្នាំ1979មកម្ល៉េះក្នុងគោលដៅលុបបំបាត់អនក្ខរកម្មនៅកម្ពុជាគ្រូអក្ខរកម្មស្ម័គ្រចិត្តប្រមាណជា 33,597 នាក់ត្រូវបានគៀងគរឲ្យមកចូលរួមក្នុងយុទ្ធនាការអក្ខរកម្មនេះពេលនោះអ្នកទាំងនោះដែលពាក់ចានជាគ្រូជាមន្ត្រីនិងជាសិស្សកម្រិតមធ្យមសិក្សាបានរៀបចំថ្នាក់អក្ខរកម្មរយៈពេល6ម៉ោងក្នុងមួយសប្តាហ៍ដោយទទួលបានមកវិញនៅការលើកទឹកចិត្តជាអង្គឥឡូវនេះលោកគ្រូអ្នកគ្រូនៅទូទាំងប្រទេសត្រូវចងចាំកាលពីសម័យដើមបង្រៀនដូរអង្គទទួលមកវិញបានត្រឹមតែជាអង្គហើយអង្គនោះគឺប្រមូលដោយការស្ម័គ្រចិត្តរបស់អ្នកភូមិទៀត
ឯគ្រូបង្រៀនរបស់យើងខ្ញុំនេះទទួលរបបជាអង្គក្រោយមកមានតំណែងអាដល់មុខអាតំណែងដល់មុខអញ្ចឹងប្រព័ន្ធវាវត្តមួយមិនត្រូវបានរៀបចំទេបដើបដើឥឡូវប្រព័ន្ធវាវត្តនឹងរៀបរយនៅពេលកមុខនេះដែលគ្រូបង្រៀនរបស់យើងទៀបបំផុតក៏នឹងត្រូវឡើងប្រមាណជា650,000គោលដៅដែលយើងដាក់ចេញមិនតិចជាង1,000,000រៀលនៅក្នុងឆ្នាំ2018សម្រាប់គ្រូលើទៀបបំផុតនេះជាកិច្ចខិតខំមួយដែលយើងបានចំណាយធនធាននេះមិនតិចជាង 19% នៃចំណាយចរន្ត49%នៃចំណាយចរន្តហើយវាពិតជាត្រឹមទៅណាស់ដែលអាដាមកូតាក់អគ្គរដ្ឋទូតនៃសហភាពអឺរ៉ុបដែលទៅជួបខ្ញុំនៅទីស្តីការគណៈរដ្ឋមន្ត្រីសូមសំណូមពរសំណូមពរគាត់មាន2ថ្ងៃនោះខ្ញុំនៅចាំបើមិនជាយើងមិនភ្លេចព្រោះយើងចង់ចាំរៀនដូចគ្នាអាដាមស្នើទី1គឺសូមធ្វើម៉េចបង្កើនភវិការសម្រាប់វិស័យអប់រំទី2ជំរុញកំណែតម្រង់តឡាការមែនទេយើងជួបគ្នាដំបូងអាការគួសមជួបគ្នាដំបូងពិភាក្សាបណ្ដោយណារឿងវាអញ្ចឹងអញ្ចឹងតាមណាកើនប្រាក់បៀវត្តគ្រូបង្រៀនហើយវាច្បាស់ណាស់អាកំណើនភាគរយនៃវិស័យអប់រំវានឹងកើនហើយខ្ញុំសូមជម្រាបជូននៅទូទាំងប្រទេសរបស់យើងមន្ត្រីរាជការអត់ដល់190,000នាក់ទេជាង180,000នាក់ក្នុងនោះគ្រូស្រូបយកអស់100,000នាក់ស្រូបយកអស់100,000នាក់ពេទ្យស្រូបយកអស់ជិត20,000នាក់បូកសរុបតែ2ក្របខណ្ឌដែលត្រូវប្រាក់ខែដែលខ្ពស់ជាងមន្ត្រីរាជការដទៃទៀតគឺស្រូប3-10,000នាក់អញ្ចឹងតម្រូវឲ្យយើងត្រូវកាត់បន្ថយនៅការវិនិយោគទៅលើផ្លូវថ្នល់ទៅលើវិស័យទឹកស្ពានអីមួយចំនួនដើម្បីបង្វែរអាទុននេះសម្រាប់មកវិស័យអប់រំវិស័យសុខាភិបាលនិងជីវភាពមន្ត្រីរាជការកងកម្លាំងប្រាវុធរបស់យើងវិញយើងមិនអាចហោះឡើងតាមអធិបតេយ្យកញ្ចក់តែយើងធ្វើដំណើរឡើងដោយតាមកណ្ដាលអ្នកទៅតាមរបៀបបើធម្មវិជ្ជាសូមអញ្ជើញទៅម្នាក់ឯងចុះអាត្មាទៅមិនរួចទេញោមអញ្ជើញទៅចុះព្រោះអានេះវាទៅតាមកម្មណាវាទៅតាមកម្មបណ្ដើបណ្ដើរបស់វាអញ្ចឹងបន្ទាប់ពីការបង្រៀនរយៈពេល150ម៉ោង5ទៅ6ខែរួចមកសិស្សអក្ខរកម្មចាប់ផ្ដើមមានអក្ខរកម្មវិជ្ជាជីវៈពលគឺពួកគេចេះអានចេះសរសេរនិងធ្វើការគណនាលេខងាយងាយបានតាមរយៈការងារនេះរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជានៅពេលនោះបានរំដោះប្រជាជនកម្ពុជារាប់សែននាក់ពីគ្រោះមិនចេះអសរ
ជាបន្តបន្តមកទៀតកម្មវិធីនេះត្រូវបានពង្រីកចំពោះអ្នកដែលមានកាយសម្បទាមិនពេញលេញដោយជាជនពិការភ្នែកក៏ថ្លង់ក៏ត្រូវបានបំពេញដោយកម្មវិធីអក្ខរកម្មដែលធ្វើឲ្យពួកគេចេះអានចេះសរសេរធ្វើការកណនាលេខនិងអាចមានទំនាក់ទំនងគ្នាបានតាមភាសាសញ្ញាក្នុងគោលដៅបន្តនៅប្រពៃនេះដ៏ល្អនេះទើបនៅក្នុងឱកាសបិទវេទិកាអប់រំជាតិលើកទី3កាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2002កន្លងទៅនេះខ្ញុំបានលើកឡើងនៅគម្រិតសំខាន់សំខាន់មួយចំនួនដែលពាក់ព័ន្ធទៅនឹងប្រធានបទស្តីពីការអប់រំសម្រាប់ទាំងអស់គ្នានិងយុទ្ធសាស្ត្រសម្រាប់កាត់បន្ថយភាពក្រីក្ររបស់ប្រជាជនដើម្បីឈានទៅសម្រេចឲ្យបាននៅគោលដៅនៃការអប់រំសម្រាប់ទាំងអស់គ្នានៅកម្ពុជាយើងនៅត្រឹមឆ្នាំ2015ពេលនោះខ្ញុំបានឯកភាពនិងបានផ្ដល់នូវការគាំទ្រយ៉ាងពេញទំហឹងចំពោះផែនការយុទ្ធសាស្ត្រវិស័យអប់រំនិងកម្មវិធីគាំទ្រវិស័យអប់រំដែលបានដាក់ចេញនៅគោលដៅនៃការជំរុញការអប់រំមូលដ្ឋាន9ឆ្នាំយ៉ាងតិចម្យ៉ាងទៀតដោយសារថាការអប់រំក្នុងប្រព័ន្ធมันអាចស្រូបយកកុមារឲ្យបានចូលរៀនទាំងអស់គ្នាបានដែរហើយក៏មិនអាចរសារពួកគេឲ្យទទួលបាននូវការអប់រំមូលដ្ឋាន9ឆ្នាំទាំងអស់គ្នាបានដែរតាមរយៈនេះយើងក៏បានប្រើប្រាស់កម្មវិធីអប់រំក្រៅប្រព័ន្ធដើម្បីធានាជួយកុមារនិងមនុស្សពេញវ័យទាំងអស់ឲ្យមានសិទ្ធិទទួលបានការអប់រំមូលដ្ឋានប្រកបដោយសមធម៌ដោយគ្មានការបែងចែកអំពីភេទអំពីឋានៈវណ្ណៈជាតិសាសន៍និងយកចិត្តទុកដាក់ដល់ការកែលម្អកម្មវិធីសិក្សាឲ្យបានប្រហាក់ប្រហែលនឹងកម្មវិធីសិក្សាក្នុងប្រព័ន្ធលើសពីនេះទៀតយើងក៏បានគិតគូរយកចិត្តទុកដាក់ដល់ការអប់រំអំពីការរស់នៅក្នុងសង្គមអំពីអកប្បកិរិយាជាពលរដ្ឋល្អចេះបំពេញភារកិច្ចបានល្អសម្ដៅធ្វើឲ្យមានការផ្លាស់ប្ដូរជាមូលដ្ឋានពោះទៅរកការប្រកបមុខរបរវិជ្ជាជីវៈនិងការបង្កើតអាជីពស្របទៅតាមគោលនយោបាយអប់រំរបស់រាជរដ្ឋាភិបាលដែលបានកំណត់ថាសកលភាវូបនីយកម្មអប់រំមូលដ្ឋាន9ឆ្នាំត្រូវតែផ្សារភ្ជាប់ទៅនឹងអក្ខរកម្មវិជ្ជាជីវៈចូលនៅលើមូលដ្ឋានទាំងអស់នេះខ្ញុំយល់ថាសម្រាប់ឆ្នាំ2015នេះយើងត្រូវតែបើកយុទ្ធនាការអក្ខរកម្មជាតិប្រកបដោយគុណភាពនិងប្រសិទ្ធភាពដើម្បីបង្កើនអត្រាអក្ខរកម្មក្នុងចំណោមជនពេញវ័យឲ្យសម្រេចបានដល់ 84.4% នៅមុនដំណាច់ឆ្នាំ2015នេះតាមគោលដៅសហសវត្តកម្ពុជានឹងដើម្បីផ្ដល់ឱកាសស្មើភាពគ្នាក្នុងការអប់រំមូលដ្ឋាននិងការអប់រំបន្តសម្រាប់ជនពេញវ័យទាំងអស់
ស្របតាមគោលការណ៍អប់រំសម្រាប់ទាំងអស់គ្នាទាំងអស់គ្នាសម្រាប់ការអប់រំជាការពិតអក្ខរកម្មគឺមានសារៈសំខាន់ណាស់ដែលធ្វើឲ្យអក្ខរជនអាចប្រើប្រាស់ជំនាញដែលពួកគេទទួលបានដើម្បីធ្វើឲ្យអាជីពការងាររបស់ពួកគេកាន់តែប្រសើរជាងមុនក៏ដូចជាបង្កើនគុណភាពនៃជីវិតរបស់ពួកគេតាមរយៈការមានការងារល្អធ្វើរកចំណូលបានសមរម្យនឹងទទួលបានឱកាសបណ្ដុះបណ្ដាលនានាបន្ថែមទៀតដូច្នេះអក្ខរកម្មផ្ដល់លទ្ធភាពឲ្យមនុស្សម្នាក់ម្នាក់ចូលរួមក្នុងសង្គមប្រកបដោយប្រសិទ្ធភាពនិងបានយល់ដឹងអំពីបញ្ហាសំខាន់សំខាន់នានានៅក្នុងសង្គមនិងជីវិតក្នុងស្មារតីនេះទន្ទឹមនឹងការប្រកាសបើកយុទ្ធនាការអក្ខរកម្មជាតិឆ្នាំ2015ចាប់ពីពេលនេះតទៅនឹងអំពាវនាវដល់គ្រប់ស្ថាប័នជាតិអន្តរជាតិសហគមន៍និងពលរដ្ឋកម្ពុជាគ្រប់រូបឲ្យយកចិត្តទុកដាក់ខ្ពស់ជាបន្តទៀតដល់ការងារអក្ខរកម្មក៏ដូចជាការងារអប់រំក្រៅប្រព័ន្ធខ្ញុំសូមផ្ដល់ការណែនាំបន្ថែមដូចខាងក្រោមទី1សមាជិកសមាជិការាជរដ្ឋាភិបាលនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ពេលចុះបំពេញការងារនៅតាមមូលដ្ឋានត្រូវយកចិត្តទុកដាក់និងត្រូវឆ្លៀតពេលចុះទៅដល់ថ្នាក់អក្ខរកម្មដើម្បីលើកទឹកចិត្តនិងរួមចំណែកដោះស្រាយរាល់សំណុំពររៀនសូត្រតាមការជាក់ស្ដែងនៅនឹងកន្លែងនីមួយៗចំណែកទីបានក្លាយទៅជាប្រធានបទកន្លងទៅនេះរាជរដ្ឋាភិបាលបានចាត់បញ្ជូននៅមន្ត្រីថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីចុះអំពីការគាំទ្រអនុវត្តនៅកម្មវិធីនយោបាយយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3អញ្ចឹងសូមអំពាវនាវឲ្យមន្ត្រីទាំងអស់នោះធ្វើដំណើរទៅមូលដ្ឋានយកចំណុចនេះជាគោលដៅមួយក្នុងចំណោមគោលដៅនៃសកម្មភាពរបស់ខ្លួនដើម្បីទៅពិនិត្យឲ្យដឹងរួចហើយមានរបាយការណ៍ដើម្បីភ្ជាប់មកសម្រាប់ឲ្យរាជរដ្ឋាភិបាលក្នុងនោះក្រសួងអប់រំគឺត្រូវបានចម្លងជូនក្រសួងអប់រំពាក់ព័ន្ធជាមួយនឹងវិស័យនេះតើប្រសិទ្ធភាពដល់ណាពិតប្រាកដធ្វើការយើងមានផែនការហើយប៉ុន្តែបើយើងធ្វើដំណើរទៅដោយគ្មានការត្រួតពិនិត្យយើងមិនដឹងលទ្ធផលពិតការលំបាកការប្រឈមភាពងាយស្រួលភាពលំបាកនិងដំណោះស្រាយយ៉ាងណាទេអញ្ចឹងខ្ញុំសូមស្នើឲ្យមន្ត្រីទាំងអស់របស់រាជរដ្ឋាភិបាលដែលទទួលចុះទៅតាមមូលដ្ឋានត្រូវយកកិច្ចការនេះក្នុងចំណោមកិច្ចការមួយក្នុងចំណោមកិច្ចការច្រើនប៉ុន្តែកិច្ចការមួយនេះត្រូវធ្វើចុះឲ្យដល់មើលកន្លែងថ្នាក់រៀននោះយ៉ាងម៉េចយកសាលាណាថ្នាក់ណាហើយរៀនរបៀបណាមនុស្សវ័យចំណាស់ប្រមាណអីប្រមាណគួរសិក្សាឲ្យបានច្បាស់ហើយក្រៅពីមានមនុស្សព្រោះមានមនុស្សច្រើនប្រភេទអាចមនុស្សចាស់អាចមនុស្សបុត្រជុំអាចមានក្មេងឬក៏គេហៅថាមានស្ត្រីច្រើនឬក៏
យ៉ាងណានោះត្រូវមើលឲ្យឃើញអំពីចំណុចនេះជួនកាលគេរៀនតាមវត្តប៉ុន្តែនៅតាមរៀនតាមវត្តវិចិត្រជួនកាលគេរៀនតាមសាលាជួនកាលគេរៀននៅនេះជួនកាលគេរៀននៅនោះអញ្ចឹងត្រូវរកឲ្យឃើញអំពីចំណុចនេះដើម្បីយើងដោះស្រាយព្រោះនេះជាយុទ្ធនាការមួយដែលប្រៀបដូចជាគេហៅថាចិញ្ចឹមតបអានឹងចិនអាសាឬកុនចិននិយាយអាសាលេងចិញ្ចឹមតប1000ថ្ងៃប្រើអា1000ថ្ងៃប្រើមកពេលច្បងមកពេលអញ្ចឹងទេឥឡូវនេះនេះជាយុទ្ធនាការចុងគេហៅថាការអភិវឌ្ឍសហសវ័តអញ្ចឹងទេឥឡូវនេះទៅនឹងដើមខែ3នេះអញ្ចឹងយើងត្រូវធ្វើអាកិច្ចការងារនេះធ្វើកិច្ចការងារនេះនេះសុំ5ផ្នែកព្រោះថាអ្នកដែលមកចូលរួមនៅទីនេះគឺរឿងមួយហើយប៉ុន្តែយើងត្រូវនិយាយឲ្យលឺនៅទូទាំងប្រទេសហើយខែនេះអស់លោកខេត្តទៅរៀបចំខ្លួនឯងគ្រប់ភូមិសាស្ត្រដើម្បីមើលឲ្យទៅដល់អំពីបញ្ហានេះទី2អញ្ញាធរដែនដីគ្រប់ដំណាក់តត្រូវយកចិត្តទុកដាក់ចូលរួមគ្រប់គ្រងឲ្យបានខ្លាំងក្លាបន្ថែមទៀតក្នុងការជំរុញណែនាំប្រជាពលរដ្ឋដែលមិនបានរៀនសូត្រឬបោះបង់ការសិក្សាឲ្យបានរៀនសូត្រជាថ្មីតាមថ្នាក់រៀនក៏ប្រុងក្រៅប្រព័ន្ធគ្រប់រូបភាពពិសេសត្រូវខិតខំបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋដែលជាជនពិការឲ្យទទួលបានលទ្ធភាពក្នុងការសិក្សារៀនសូត្រតាមស្ថានភាពជាក់ស្ដែងរបស់ពួកគេនេះសុទ្ធតែជាបញ្ហាកិច្ចការរបស់យើងដែលត្រូវធ្វើហើយទី3មន្ត្រីអប់រំគ្រូបង្រៀនថាលោកគ្រូអ្នកគ្រូត្រូវបង្កើតឆន្ទៈនិងពង្រឹងក្រមសីលធម៌វិជ្ជាជីវៈជាគ្រូបង្រៀនដើម្បីចូលរួមលើកកម្ពស់ការងារអប់រំទាំងក្នុងនិងក្រៅប្រព័ន្ធឲ្យមានការអភិវឌ្ឍឈានឡើងទាំងផ្នែកបរិមាណនិងគុណភាពក្នុងនោះដែរក្រសួងអប់រំយុវជននិងកីឡាត្រូវបង្កើតកម្មវិធីប្រឡងប្រណាំងក្នុងចំណោមគ្រូបង្រៀនដើម្បីលើកកម្ពស់កិច្ចខិតខំប្រឹងប្រែងចូលរួមនិងធ្វើឲ្យកម្មវិធីអក្ខរកម្មដំណើរការកាន់តែសកម្មរស់រវើកជាប់ជាប្រចាំទី4ប្រព័ន្ធផ្សព្វផ្សាយទាំងអស់រួមមានវិទ្យុទូរទស្សន៍សារព័ត៌មានទស្សនាវដ្តីប្រតិបត្តិព័ត៌មានរបស់រដ្ឋនិងឯកជនសូមជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីអនុភាពនៃការងារអក្ខរកម្មដល់ប្រជាពលរដ្ឋដើម្បីឲ្យមានការយល់ដឹងកាន់តែទូលំទូលាយអំពីយុទ្ធនាការអក្ខរកម្មជាតិឆ្នាំ2015នេះខ្ញុំសូមស្នើឲ្យក្រសួងអប់រំយុវជននិងកីឡាសហការជាមួយអង្គការ UNICEF ហើយដែលមានការគ្រប់គ្រងពីលោកជំទាវតំណាងរបស់សម្រងមូលរបស់អង្គការសហប្រជាជាតិមើលរាល់អាដែងលុយរៀបចំអាដែងគេហៅថា Sport នឹងឲ្យបានក្រាស់ក្រែលនេះដើម្បីផ្សាយទៅតាមវត្ថុទៅតាមទូរទស្សន៍ទៅតាមកន្លែងនេះនេះដើម្បីយើងធ្វើយុទ្ធនាការនេះមិនមែនជាយុទ្ធនាការក្រន្តដាក់ទៅហើយនិយាយប្រាប់គ្នាថ្ងៃនេះនោះទេត
ៅធ្វើរឿងនេះឲ្យប្រកាសប្រជាហើយប្រព័ន្ធផ្សព្វផ្សាយនានាចូលរួមណាកុំភ្លេចចាក់អាស្ពតហ្នឹងណាប៉ុន្តែជាធម្មតាគឺបើយើងអាស្ពតអប់រំនេះតាមធម្មតានៅក្នុងយុទ្ធនាការបែបនេះដូចជាពេលទឹកឡើងត្រូវអនាម័យស្អីស្អីនេះគេអាចជួយចាក់សុំស្ថានីយ៍ទូរទស្សន៍ស្ថានីយ៍វិទ្យុនិងសារព័ត៌មាននានាកុំចាំតែលុយសុំជួយសុំជួយចូលរួមទាំងរដ្ឋទាំងឯកជនបងជួយផ្សាយទៅទៅហើយជួយពិសេសក្មួយក្មួយហ្នឹងទាំងអស់គ្រាជួយប្រាប់អ្នកដែលមិនចេះអត់ទៅហ៊ានទៅហ៊ានរាប់ទាំងម្ដាយយើងដែលមិនចេះអត់ឬឪពុកយើងឬបងប្អូនយើងនឹងទៅអាចយុទ្ធនាការនេះคล้ายទៅជាកម្មវិធីមួយបាទទី5ក្មួយក្មួយជាសិស្សនិស្សិតតាមគ្រឹះស្ថានសាធារណៈនិងឯកជនក្រមយុវជនយុវជនកាយរិទ្ធនិងក្រមយុវជនកាកបាទក្ហមកម្ពុជាត្រូវសកម្មចូលរួមជួយបង្រៀនដោយស្ម័គ្រចិត្តដល់អ្នកមិនចេះអក្សរនៅតាមថ្នាក់អក្ខរកម្មដែលស្ថិតនៅក្នុងមូលដ្ឋានរបស់ក្មួយក្មួយរស់នៅចំណែកបងប្អូនជួនរួមជាតិដែលជាមាតាបិតាឬអ្នកអាណាព្យាបាលក៏សូមជួយជំរុញបងប្អូនកូនចៅឲ្យចូលរៀនតាមសាលារៀនចំណេះទូទៅគ្រប់គ្រប់គ្នាដោយឡែកក្មួយក្មួយនិងបងប្អូនដែលពុំទាន់ចេះអក្សរឬបោះបង់ការសិក្សាចូលខិតខំប្រឹងប្រែងរៀនសូត្រនៅតាមថ្នាក់អក្ខរកម្មនិងថ្នាក់សមមូលដែលនៅជិតភូមិឋានរបស់ខ្លួនជឿរួមក្មួយក្មួយនិងបងប្អូនត្រូវយល់ថាភាពចាំបាច់របស់យើងគឺប្រឹងប្រែងសង្វាតរកចំណេះវិជ្ជាតាំងចិត្តចំពោះការសិក្សាស្រាវជ្រាវនិងក្រេបយកចំណេះដឹងទើបអាចរត់ប្រណាំងប្រជែងជាមួយគេបានទើបអាចដោះស្រាយបានរាល់បញ្ហាប្រឈមចំពោះមុខនិងទ្រទ្រង់ជីវិតរបស់រស់នៅប្រកបដោយវិបលភាពនៅពេលអនាគតជាការពិតការសិក្សាស្វែងរកចំណេះដឹងជាការលំបាកដូចជាការអុំទូកបញ្ច្រាស់ទឹកដូច្នេះក្មួយក្មួយនិងបងប្អូនក្មួយក្មួយសិស្សានុសិស្សនិស្សិតត្រូវមានការតាំងចិត្តមោះមុតមិនត្រូវខ្លាចក្រែងចំពោះសក្តិលំបាកទាំងនោះនិងត្រូវវឹកហាត់ប្រញ្ញត្តិខ្លួនឯងឲ្យបានជានិច្ចកាលក្មួយក្មួយនិងបងប្អូនត្រូវចងចាំផងដែរថាបិចនិងសិភៅដែលក្មួយក្មួយនិងបងប្អូនបាននិងកំពុងតែកាន់នេះអាចផ្លាស់ប្ដូរជីវិតរបស់ក្មួយក្មួយនិងបងប្អូនអាចផ្លាស់ប្ដូរជីវភាពក្រុមគ្រួសារសហគមន៍និងផ្លាស់ប្ដូរមុខមាត់នៃប្រទេសកម្ពុជានាពេលអនាគតផងដែរហើយថ្ងៃនេះក៏មានក្មួយក្មួយជាយុវជនក្រុមកាយរិទ្ធនិងកាកបាទក្រហម
ខ្ញុំក្រាន់តែរំលឹកបន្តិចថាខ្ញុំនេះគឺជាអតីតគ្រូអក្រកម្មស្ម័គ្រចិត្តមិនមែនគ្រូក្របខ័ណ្ឌនេះទេខ្ញុំបង្រៀនតាំងពីខ្ញុំអាយុ6ដល់10ឆ្នាំមករហូតដល់ពេលចូលក្នុងជួរតបខ្ញុំបង្រៀនក្នុងកងតបហើយខ្ញុំបង្រៀនឆ្លៀតបង្រៀនចាស់ចាស់នៅតាមភូមិអ្នកមិនចេះអសនៅតាមភូមិនៅកន្លែងដែលខ្ញុំទៅអញ្ចឹងជីវិតរបស់ខ្ញុំនេះគឺថាដើរតួនាទីជាគ្រូគេហៅថាគ្រូដុតភ្លើងចន្លោះពេលនោះអត់មានអ្វីទេអត់មានអ្វីទេដុតចន្លោះពង្រៀនទេហើយដល់ប្របាក់ជើងគេពង្រៀនម៉ែខ្លួនឯងប្របាក់អីគេចាំតែស្រាប់យើងតាអញ្ចឹងបើទៅរៀននៅក្រៅបន្តិចអាហ្នឹងគួរសមបន្តិចបើថាពង្រៀនហើយម្ដាយយើងក៏មាននៅនឹងអាបាយធំយើងក៏មាននៅនឹងអាពុកមាក៏នៅនឹងគឺថាវេទនាធំហ៎យើងប៉ុន្តែក្រោយមកពេលដែលខ្ញុំចាប់ប្រាំចូលតបនៅក្នុងជួរកងតបរបស់ខ្ញុំអត់ទៅមានអ្នកចេះអសោះអញ្ចឹងត្រូវធ្វើគ្រូគេហើយក្រៅពីបង្រៀនកងតបខ្លួនឯងនៅមានបង្រៀនប្រជាបរតអញ្ចឹងទេខ្ញុំខ្លោបធ្វើគ្រូបង្រៀនអក្រកម្មអនក្រកម្មដែលស្ម័គ្រចិត្តអញ្ចឹងទេប៉ុន្តែអាការបង្រៀនវិធីសាស្ត្របង្រៀននេះវាធ្វើឲ្យយើងបែកបញ្ញាដែរណាអាយើងទៅបង្រៀនគេនឹងហើយខ្ញុំមានថ្នាក់របស់ខ្ញុំនៅក្នុងកងតបទៅមានបែងចែកថ្នាក់ខុសៗគ្នានៅពេលយើងទៅរៀនណាទៅរៀនវិជាកងតបយើងអង្គុយកណ្ដាលមិត្តភ័ក្ដិពីរនាក់អង្គុយសងខាងដោយសារតែគេកត់ត្រាយឺតយើងត្រូវជួយកត់ត្រាយ៉ាងហោចណាស់បានមួយក្នុងចំណោមពីរបើសិនគ្រូនោះគាត់រលែកអត្ថាធិប្បាយយូយើងសរសេរខ្លួនឯងបានហើយយើងសរសេរឲ្យអ្នកខាងស្ដាំយើងសរសេរឲ្យអ្នកខាងឆ្វេងពួកគ្នាអត់ទៅបកកែសរសេរអញ្ចឹងវិធីនេះគឺជាវិធីប្របាក់ខ្លួនឯងទេវិធីដែលស្រួលជាងនេះគឺបន្តទៅយកកត់មកបណ្ដោះបណ្ដាលបង្រៀនយើងជួយបង្រៀនកត់នៅតាមចែកជាក្រុមបង្រៀនបងណានេះកម្រិតប៉ុណ្ណេះណានេះកម្រិតប៉ុណ្ណេះយើងបង្រៀននៅក្នុងជួរកងតបអូយ៉ាយើងសល់ពេលចូលទៅជួយបង្រៀនប្រជាបរតទៀតដុតច្រោះរៀននៅពេលយប់យ៉ាងទេសង្ឃឹមថាក្មួយក្មួយទាំងឡាយដែលជាអ្នកចេះអសរប្រឹងបង្រៀនជួយចូលរួមណាហើយសូមអរគុណអ្នកម្ដាយលោកឪពុកកុំខកខ្វល់កូនព្រោះធម្មតាគ្រូត្រូវការយាយមិនទៅនេះមិនខ្ញុំធ្លាប់ម្ដាយខ្ញុំខកខ្វល់នេះជាចំណុចដែលយើងត្រូវយកចិត្តទុកដាក់ចូលរួមគ្រូរបស់យើងមិនគ្រប់គ្រាន់ទេត្រូវមានអ្នកស្ម័គ្រចិត្តដែលក្នុងនោះក្រុមកាយរិទ្ធនិងយុវជនកាកបាទក្រហមត្រូវដើរតួជាស្នូលនៅក្នុងចលនានេះដើម្បីយើងធ្វើឲ្យសម្រេចនៅកិច្ចការងារនៅចុងការអនុវត្តផែនការសហសវត
របស់ជឿទី6វត្តអារាមនិងវិហារសាសនាត្រូវចលនាប្រសងបុព្វជិតសាសនាតាជីនិងដូនជីចូលរួមជំរុញកម្មវិធីអក្ខរកម្មវិជ្ជាជីវៈឲ្យកាន់តែខ្លាំងក្លាថែមទៀតតាមរយៈការទេសនាអប់រំអំពីសារៈប្រយោជន៍នៃការខិតខំរៀនសូត្រចេះអានចេះសរសេរនិងការធ្វើគណនេយ្យលេខទី7ដៃគូអភិវឌ្ឍពិសេសអង្គការមិនមែនរដ្ឋាភិបាលត្រូវបង្កើនកិច្ចសហការនិងពង្រឹងភាពជាដៃគូដោយជួយឧបត្ថម្ភគាំទ្រដល់កម្មវិធីអប់រំក្រៅប្រព័ន្ធពិសេសកម្មវិធីអក្ខរកម្មផ្សារភ្ជាប់និងការអប់រំវិជ្ជាជីវៈឲ្យមានដំណើរការរលូននិងសកម្មជាប់ជាប្រចាំទី8ប្រធានរងចក្រសហគ្រាសនិងក្រុមហ៊ុនឯកជនសូមជួយជំរុញបើកថ្នាក់អក្ខរកម្មគួបផ្សំជាមួយថ្នាក់បំពន់មុខជំនាញវិជ្ជាជីវៈផ្សេងផ្សេងដល់បងប្អូនកម្មករកម្មការនីដើម្បីជាប្រយោជន៍របស់ពួកគេនិងម្ចាស់រោងចក្រសហគ្រាសផងដែរខ្ញុំយកឱកាសនេះដើម្បីអំពាវនាវចំពោះវិស័យឯកជនដែលជាមានរោងចក្រសហគ្រាសខិតខំពិនិត្យមើលនៅក្នុងចំណោមនៃកម្មករកម្មការនីរបស់យើងដែលគាត់ខ្វះមិនចេះអក្សរនោះធ្វើយ៉ាងម៉េចឲ្យមានថ្នាក់បង្រៀនអនក្ខរកម្មដើម្បីឲ្យគាត់បានចេះអក្សរគួបផ្សំជាមួយនឹងការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈបានសង្កេតថាចូលរួមទាំងអស់គ្នាទាំងរដ្ឋទាំងឯកជននិងនិយាយរួមអ្នកណាក៏ត្រូវចូលរួមហើយជាងនេះទៅទៀតអ្នកដែលមិនចេះអក្សរគឺត្រូវរត់កន្លែងរៀនព្រោះបើសិនជាដើរបង្រៀនតាមផ្ទះមកផ្ទះមួយមកផ្ទះមួយគ្មានពីណាទៅបង្រៀនកើតទេតើតើមានកន្លែងហើយកន្លែងហ្នឹងតើតើមានអ្នកចោះឈ្មោះមកចូលរៀនប៉ុន្តែក៏អ្នកស្វែងរកកន្លែងរៀនដែរតែគ្មានកន្លែងរៀនយ៉ាងបានជាខាងផ្នែករដ្ឋត្រូវប្រល់ឱកាសសហគមន៍ត្រូវប្រល់ឱកាសវិស័យឯកជនដែលមានរោងចក្រសហគ្រាសត្រូវប្រល់ឱកាសដើម្បីឲ្យគេបានរៀននៅក្នុងបញ្ហានេះខ្ញុំបណ្ដាក់វាជាបញ្ហាទី9ទេក៏ប៉ុន្តែខ្ញុំស្នើស្នើឲ្យក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាដៃគូអភិវឌ្ឍន៍នេះយកចិត្តទុកដាក់ផងដែរអំពីគ្រោះភ្លេចអសោនៅចាំបានទេហើយប្រហែលបើសិនជាយកសុភ័យខ្ញុំដែលខ្ញុំសរសេរនៅក្នុងឆ្នាំ1988ហើយបោះពុម្ពនៅដើមឆ្នាំ1989ពេលនោះយើងមានបញ្ហាប្រឈមគ្រោះបញ្ចេអសោផងនិងគ្រោះភ្លេចអសោផងហើយរីគឺរឿងរីគឺជារឿងពិតភ្លេចអសោចឹងទេថ្ងៃនេះយើងបើកយុទ្ធនាការស្ដីអំពីបញ្ហាគ្រោះមិនចេះអសោ
ដើម្បីគឺហៅថាបំបត្តិគ្រោះមរតកអសោក៏ប៉ុន្តែបន្ទាប់ពីនេះទៅទៅពីនេះមើលអំពីស្ថានភាពភ្លេចអសោអារឿងភ្លេចអសោគឺជារឿងពិតណាបណ្ដាយរបស់ខ្ញុំដែលខ្ញុំធ្លាប់បានបង្រៀនគាត់នៅមុនឆ្នាំ1970គាត់ចេះតសេគាត់ចេះមើលឈ្មោះឪពុកខ្ញុំឈ្មោះកូនទាំងអស់ដល់ទៅជួបគាត់ឡើងវិញនៅឆ្នាំ79បន្ទាប់ពីសង្គ្រាមគាត់ភ្លេចទាំងអស់គាត់ភ្លេចទាំងអស់នឹងគឺជាឧទាហរណ៍មួយដែលតម្រូវឲ្យខ្ញុំត្រូវតែបង្រៀនបារាយខ្ញុំឡើងវិញហើយទីចុងបំផុតគាត់អភិវឌ្ឍចំណេះដឹងរបស់គាត់យ៉ាងហោចណាស់គាត់អាចមើលតាជាសតគាត់សញ្ញេអនុក្រឹតអំពីមេដាយពពាក់ឲ្យគាត់កសាងវត្តកសាងសាលាឯនេះគាត់មើលបានតាគាត់មើលបានអញ្ចឹងបញ្ហាគ្រោះមន្តអសរនេះគឺជាបញ្ហាមួយក្នុងចំណោមបញ្ហាអញ្ចឹងវិធីដែលងាយស្រួលគឺត្រូវឲ្យមានសពើមានសារព័ត៌មានកាសែតបញ្ចុះទៅដល់មូលដ្ឋានដើម្បីឲ្យពួកគាត់មានលទ្ធភាពមើលព្រោះបញ្ហានៅពេលកមុខកន្លងទៅនឹងពេលកមុខគឺវាត្រូវការចាំបាច់ណាស់ហើយណាគាត់ទៅចុះឈ្មោះបោះឆ្នោតឬគាត់ទៅបោះឆ្នោតគាត់ចេះមើលឈ្មោះបើនិយាយពីការអនុវត្តសិទ្ធគាត់ត្រូវចេះមើលឈ្មោះរបស់គាត់ដែររួចហើយចូលទៅក្នុងបន្ទប់អានឹងនិយាយពីការអរវត្តសិទ្ធចូលទៅក្នុងបន្ទប់សិក្សាដឹងថាបាក់ណាជាបាក់ដែលដែរគាត់ឆ្លាញ់គាត់បោះឆ្នោតហើយកុំឲ្យប្រាប់ថាហប់អូម៉ាថាលេខ15អត់ពីលើ1 2 3 4 5ដើរបង្រៀនយ៉ាងហ្នឹងឡាប់ហើយក៏ឡងទៅសិនតែអញ្ចឹងសិនតែអញ្ចឹងបកនេះបកនយោបាយរឿងនេះសិនតែបង្រៀនសមាជិកបករបស់ខ្លួនយ៉ាងដូចនេះណាបើថានៅលេខ9តើហត់ថា1 2 3ចូលមកគ្នាហត់ទៅច្រឡំអញ្ចឹងទៅឲ្យចេះអោះអញ្ចឹងបានអំពាវនាវនៅទីនេះអារឿងមកខាងគឺត្រូវពង្រឹងសមត្ថភាពនៃការរៀនអសអោះរៀនលេងហើយប៉ុន្តែមកខាងទៀតកុំអាគ្រោះភ្លេចអសអោះភ្លេចលេងនេះក៏ត្រូវតែគិតអញ្ចឹងវិធីដោះស្រាយបញ្ហានេះគឺការបោះពុំសុភៅហើយបើយកល្អណាខាងវិស័យកសិកម្មបោះចាណារបៀបចិញ្ចឹមត្រីអារបៀបដាំបន្លែអារបៀបដាំបកាបោះឲ្យច្រើនចំណេញណាអាហ្នឹងចំណេញបានគេថាគោដៅពីរអភិវឌ្ឍបងយ៉ាងឲ្យវិធីបច្ចេកទេសដាំដុះបច្ចេកទេសចិញ្ចឹមមាន់បច្ចេកទេសចិញ្ចឹមត្រីបច្ចេកទេសផ្សេងៗបោះអាហ្នឹងខ្លីៗកុំឲ្យថាសារព័ត៌មានកែបើសារព័ត៌មានទៅបានអានឹងគឺចេះល្អតែសារព័ត៌មានណាបោះបាន
សន្តិសុខណោះបេះណាសារព័ត៌មានខ្លះសិទ្ធិសារព័ត៌មានជាមរាយជ្រៀតហ្នឹងអញ្ចឹងហោវិធីរបស់នេះអារបៀបទូទូចាតែអានេះវាអស់តម្លៃខ្លាំងពេកប៉ុន្តែខាងកសិកម្មគេអាចបោះបាក់ខ្ញុំថាយកចិត្តទុកដាក់ធ្វើអាកិច្ចការងារហ្នឹងកំសៀពីភាសាគ្នាទៅខ្ញុំថាយកល្អគឺប្រើអាវិធីព្រោះឥឡូវយើងមិនខិតខំបញ្ចូលបច្ចេកវិទ្យាខាងវិស័យកសិកម្មឲ្យប្រជាជនបើអញ្ចឹងទេវិធីដែលល្អជាងគេគឺវិធីផ្សព្វផ្សាយនៅចំណេះវិជ្ជាខាងវិស័យកសិកម្មអារ៉ាំងមកខាងមកខាងទៀតវិស័យសុខាភិបាលការពារសុខភាពយ៉ាងម៉េចយ៉ាងម៉េចស្អីយ៉ាងម៉េចពិនិត្យស្អីយ៉ាងម៉េចបោះឲ្យបញ្ជូនទៅអូយគាត់ហានចោលអានឡើងអាហ្នឹងគាត់អត់ភ្លេចទេគាត់អត់ភ្លេចអារឿងភ្លេចភ្លេចមែនណាខ្ញុំបិះទាំងស្លាប់ខ្លួនដោយសារតែអារឿងភ្លេចរឿងនេះប៉ុន្តែខ្ញុំភ្លេចភាសាប្រាំងនេះឥឡូវដល់នេះប៉ុន្តែកាលពីឆ្នាំ1900ខ្ញុំនៅចាំច្បាស់នៅម៉ោងប្រហែលជាជិតម៉ោង12យប់ថ្ងៃ21ខែមិថុនាឆ្នាំ1977ប្រសិនបើខ្ញុំមិនចេះភាសាបារាំងដើម្បីបកស្រាយពេលនោះទេប្រហែលជាខ្ញុំត្រូវគេវាយសួរចម្លើយគឺសួរចម្លើយអាអ្នកបកប្រែបកប្រែខុសខ្ញុំដឹកនាំកម្លាំងប្រៃខ្លួនហើយឆ្លងកាត់ទៅប្រទេសវៀតណាមនៅយប់ថ្ងៃទី20ខែមិថុនាឆ្នាំ1977ចូលដល់ក្នុងទឹកដីវៀតណាមថ្ងៃ21គេសួរចម្លើយហោហែតាមផ្លូវប៉ុន្តែសួរចម្លើយធ្ងន់បំផុតគឺចាប់ពីម៉ោង7ដល់ម៉ោង2 10យប់អាក្បែរម៉ោង2 10យប់គឺធ្ងន់ធ្ងរមែនទែនគាត់ថ្នាក់គាត់ថ្នាក់ពេលហ្នឹងគេសួរចំនួនកងទ័ពដល់យើងឆ្លើយចំនួនកងទ័ពស្រាប់តែឮគេស្រែកតែយើងអត់ដឹងថាគេស្រែកពីអីបងស្រែកកំហុសឲ្យយើងមកហ្មងហើយភាសានឹងស្ដាប់នៅកន្លែងមួយនោះគេថាចឹងដែរទីចុងវត្តអាភាសានឹងគេថាយើងនិយាយភូតពីដើមខ្ញុំអត់ចេះវៀតណាមទេតែឥឡូវវៀតណាមរੂគេស្រែកណយឡាវមកហ្មងខ្ញុំថាតើវាមកពីស្អីអញ្ចឹងទេខ្ញុំសម្លឹងមើលអ្នកដែលសួរចម្លើយខ្ញុំនឹងអាយុផ្ទួង6ខ្ញុំថាយ៉ាងហើយណាស់គាត់នេះចេះប្រាំងខ្លះយ៉ាងខ្ញុំចាប់ប្រាំងនិយាយប្រាំងមកបកស្រាយជាភាសាប្រាំងមកតែប្រាំងវាស្ទើរប្រាំងចុះក្មេងអាយុប៉ុណ្ណឹងហើយចូលសាលាយូក្រែនហើយនេះយើងកាន់រេស៊ីម៉ង់វាទៅបោកប្រែកាន់សេចខ្ញុំដល់អញ្ចឹងចំនួនតបថ្មីទៅគ្នាអាសេចខ្ញុំនេះកងតបមានត្រឹមតែ36នាក់ទេអ
អារេសម៉ង់ជាង2000អាដបកែរដ្ឋទូវៀតណាមនៅខេត្តនៅលុកនេះតានោះគាត់ជេរប្រាំងព្រោះគាត់កោតចំណន់ប្រាំងនៅទួតថៃអាអួយខ្លួនបានអាចេះភាសាប្រាំងប៉ុន្តែឥឡូវមកសួរខ្ញុំភាសាប្រាំងអត់ចេះភ្លេចខ្ទេចបើចំណន់ដែលដើរទស្សនកិច្ចនៅខាងអាហ្វ្រិកខាងអីនិយាយភាសាប្រាំងហើយទៅស្រុកប្រាំងហ្នឹងអាចប្រាំងបានឥឡូវនឹងប្រាំងភ្លេចអស់ចូលទៅឡោកខ្ទេចហើយសង្ឃឹមថាលោកជំទាវប្រធានអង្គការ UNESCO ប្រចាំកម្ពុជាគឺមិនភ្លេចភាសាខ្មែរទេលោកជំទាវប្រញាប់ដូចខ្ញុំភ្លេចអញ្ចឹងបញ្ហាទន្ទឹមនឹងការយកចិត្តទុកដាក់គ្រោះមិនចេះអសរយើងទៅយកចិត្តទុកដាក់គ្រោះភ្លេចអសរសូមប្រាំប្រាអាហ្នឹងដែរអញ្ចឹងវិធីដែលល្អជាងគេឲ្យវាទៅជាមួយគ្នានៃការពង្រឹងសមត្ថភាពនៃការរៀនអសរកុំឲ្យភ្លេចអសរគឺបោះពុំឲ្យបានច្រើននៅអ្វីដែលយើងត្រូវការតាក់ទងនឹងការអភិវឌ្ឍវិស័យកសិកម្មមានការដាំដុះជាដំណាំនេះដំណាំនោះហើយចែកឲ្យត្រូវទៅតាមតំបន់កុំតំបន់គេធ្វើស្រូវឯងទៅចែកអំពីដំណាំកៅស៊ូជួនកាលយើងជួនកៅទៅកោះណាឬក៏យើងអាចបើថាយើងបោះអញ្ចឹងបោះធំពេកអានឹងទុកចោលអង្កែបោះខ្លីខ្លីតូចតូចទៅស្រួលចែកទៅបាញ់ថ្នាំយ៉ាងម៉េចទៅធ្វើថ្មៅយ៉ាងម៉េចប្រើពូជយ៉ាងម៉េចអីយ៉ាងម៉េចណាកន្លែងដែលត្រូវចែកទៅតាមតំបន់ហើយការការវិស័យសុខាភិបាលក៏ជាវិធីយកចិត្តទុកដាក់ដែរបោះហើយនៅក្នុងហ្នឹងមានរូបភាពផងមានអក្សរផងស្អីហ្នឹងបញ្ជូនទៅមូលដ្ឋានខ្ញុំថាប្រកាសវាមិនមែនជាចំណោទធំពេកទេហើយខ្ញុំនៅចាំបានឯអាដាមកូតាំងគាត់ចេះថាសុំឲ្យអាដាមអាសានិយាយបន្តិចឥឡូវខ្ញុំនិយាយណាមកអាទិត្យអាទិត្យមុននិយាយច្រើនណាអាទិត្យនេះក៏និយាយច្រើនណាចាប់ប្រាំដើមអាទិត្យប៉ុន្តែអីដល់និយាយទៅចេញរឿងដែរដែរអោក៏សាតោផងថ្ងៃនេះអាទិត្យមុននេះចាំថ្ងៃសៅរ៍28ឯកភាពនេះអើយច្បាប់បោះឆ្នោតនៅសល់តែថ្ងៃនេះសម្អាតដាក់បញ្ចូលថែមបទបញ្ញត្តិស្ដីអំពីអ្នកគេហៅថាកុំឲ្យវាជាប់គាំងអ្នកដែលមិនចូលស្បត់យកសុពលភាពអ្នកដែលមិនចូលប្រជុំស្អីស្អីនោះអានឹងត្រូវបាត់បង់អាសនៈស្អីយ៉ាងម៉េចឯកភាពគ្នាហើយតែមិនតាន់សរសេរថ្ងៃនេះគេសរសេរហើយដល់សរសេររួចហើយគេធ្វើសិក្ខាសាលាដល់ធ្វើសិក្ខាសាលារួចហើយគេចាប់ប្រាំបញ្ជូនទៅសភាអនុម័តហើយយ៉ាងគាត់ទៅស្រួលហើយមកស្រួលទៅចឹងហើយឥឡូវលោកជំទាវអស់លោកលោកស្រីអង្គពិធីទាំងមូលជាទីមេត្រីជាថ្មីម្ដងទៀតក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមខ្ញុំផ្ទាល់
ខ្ញុំសូមកោតសរសើរចំពោះមន្ត្រីបុគ្គលិកសិក្សាក្រសួងអប់រំយុវជននិងកីឡាព្រមទាំងលោកគ្រូអ្នកគ្រូនិងសាស្ត្រាចារ្យទាំងអស់ដែលបានយកអស់កម្លាំងកាយចិត្តខិតខំបំពេញភារកិច្ចប្រកបដោយសិលធម៌វិជ្ជាជីវៈរហូតសម្រេចបានលទ្ធផលល្អប្រសើរគួរជាទីមោទនៈទោះបីមានការលំបាកដែលត្រូវពុះពារយ៉ាងណាក៏ដោយជាពិសេសគឺការលំបាកខាងជីវភាពសេដ្ឋកិច្ចខ្ញុំបកការណាខ្ញុំក៏សូមថ្លែងអំណរគុណចំពោះបដិជគុណប្រសងគ្រប់ព្រះអង្គសូមអរគុណចំពោះបងប្អូនជនរួមជាតិនៅទូទាំងប្រទេសព្រមទាំងដៃគូអភិវឌ្ឍន៍វិស័យឯកជនអង្គការមិនមែនរដ្ឋាភិបាលនិងអន្តរជាតិនិងសប្បុរសជននានាដែលតែងតែបានរួមចំណែកកសាងនិងអភិវឌ្ឍវិស័យអប់រំនៅកម្ពុជាឲ្យមានការរីកចម្រើនគួរជាទីមោទនៈក្នុងរយៈកាលកន្លងមកនេះនិងសូមបន្តជួយឧបត្ថម្ភគាំទ្រនិងផ្តល់នូវកិច្ចសហការល្អតទៅមុខទៀតដើម្បីបុព្វហេតុនៃការអប់រំនិងការបណ្តុះបណ្តាលធនធានមនុស្សនៅកម្ពុជាព្រមទាំងការលើកកម្ពស់អក្ខរកម្មកម្ពុជាឲ្យបានប្រកបដោយប្រសិទ្ធភាពនៅទីបញ្ចប់នេះជាមួយនឹងការប្រកាសបើកយុទ្ធនាការអក្ខរកម្មជាតិឆ្នាំ2015នៅពេលនេះខ្ញុំសូមជូនពរចំពោះឯកឧត្តមលោកជំទាវអស់លោកលោកស្រីភឿកិត្តិយសជាតិអន្តរជាតិនិងអង្គពិធីទាំងមូលសូមប្រកបដោយពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀនគ្រាឡើងតានឲ្យបិទពីកាដាច់ភ្លើងមួយមួយកញ្ញារិទ្ធថាកាយរិទ្ធមាន100នាក់ជូនធិរិកាម្នាក់10000យុវជនកាកបាទក្រហម100នាក់ធិរិកា10000រៀលជូនគណៈកម្មការរៀបចំពិធី5000រៀលនិងជូនវិជាឋានជាតិអប់រំ2000រៀលសូមអរគុណThank you.